សួស្តីបងប្អូនកសិករទាំងអស់គ្នាថ្ងៃនេះខ្ញុំចោះពិនិត្យចំការកសិករមួយកន្លែងនៅខាង OP ឃុំដងក្តាស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមបាទដែលនេះគឺជាចំការកសិករដែលខ្ញុំចូលជួបដោយចៃដន្យបាទមិនដឹងថាម្ចាស់នៅកន្លែងណាទេប៉ុន្តែខ្ញុំឃើញមានបញ្ហាខ្លាំងមែនទែនទាក់ទងនឹងសត្វល្អិតជាពិសេសគឺពពួកត្រីបឬក៏គេហៅថាសំមល់ហ្នឹងបាទយើងឃើញថាឡងស្ញេះមែនទែននេះនៅលើផ្លែគឺសឹងតែអត់មានចន្លោះទេនៅរោមឡើងពេញតែម្ដងនៅកន្លែងនេះគឺជាចំការដែលនៅជិតរូបអំសំណាក់លោកតាបាទដែលទទួលរងការបំផ្លាញពីពពួកត្រីបនោះខ្លាំងមែនទែនបាទនេះគឺត្រីបខ្លាំងណាស់បាទនេះគឺជាសារមួយចង់បង្ហាញទៅដល់បងប្អូនកសិករទាំងអស់គ្នាបាទឲ្យបានដឹងបាទអំពីបញ្ហារបស់ត្រីបឬក៏សំមល់នេះបាទគឺគ្រោះថ្នាក់មែនទែនដូច្នេះសូមបងប្អូនកសិករទាំងអស់គ្នាប្រើប្រាស់ថ្នាំដោយប្រុងប្រយ័ត្នហើយនឹងឲ្យបានត្រឹមត្រូវបាទសូមអរគុណ